បងណាខ្លះដែលមានបញ្ហាពេញ memory ដូចខ្ញុំសម្រាប់ USB ដែលផ្ទុកឯកសារក៏ដូចជាទិន្នន័យរបស់បងបងថ្ងៃនេះខ្ញុំមកណែនាំជាមួយនឹង Transcan USB បងបងដែលមានជាមួយនឹង Type 2ដែល Type A ផង Type C ផងដែលបងបងអាចប្រើប្រាស់ជាមួយកុំព្យូទ័រ Laptop ក៏បានហើយប្រើប្រាស់ជាមួយនឹងទូរស័ព្ទ iPhone ក៏បានដែរណាមួយទៀតសម្រាប់ទំហំវាគឺធំខ្លាំងមែនតើបងដែលមានចាប់ពី512 GB រហូតដល់2 TB ដែលកម្រិតនេះបងបងអាចផ្ទុកឯកសារផ្ទុករូបភាពក៏ដូចជាទិន្នន័យឯកសារឯផ្សេងផ្សេងបានច្រើនខ្លាំងមែនតើដែលបងចង់ផ្ទុកអញ្ចឹងបងបងអស់បារម្ភជាមួយនឹងការពេញ memory ទៀតហើយនេះដោយអានេះខ្ញុំមកបង្ហាញមកបងជាមួយនឹង 2 TB នេះសម្រាប់ 2 TB ហ្នឹងគឺផ្ទុកបានច្រើនខ្លាំងមែនតើបងអត់មានបារម្ភថាខ្វះរូបមួយក៏បងបងពេញទៀតទេចឹងបើសិនជាបងមានចំណាប់អារម្មណ៍បងអាចមកមើលនៅ showroom របស់ PTC ផ្ទាល់បានហើយយើងមិនមានធំតែ accessory ប៉ុណ្ណឹងឯងបងបងសម្រាប់ Transcan យើងមានទាំងម៉ាស៊ីនសម្រាប់ដាក់ចូលទៅក្នុង laptop កុំព្យូទ័រអីទៀតដែលវាមានទំហំច្រើនច្រើនខ្លាំងមែនទែនអានេះដល់ 4 TB បងបងអញ្ចឹងសម្រាប់ខាងក្រោមនេះក៏ប្រភេទ USB ដូចគ្នាដែរតែ USB SSD ហើយសម្រាប់អាក្រោមនេះក៏ដូចគ្នាដែរបងបងអានេះក៏របៀបលក្ខណៈ store chat ដែរចឹងបើសិនជាបងបងមានចំណាប់អារម្មណ៍អីអាចមក showroom PC ផ្ទាល់ទៅដើម្បីមើល accessory ជាច្រើនទៀតក្រៅពី Transcan ឬមួយក៏បងចង់មើលជាកាសជាអីផ្សេងៗទៀតក៏បានដែរចឹងអរគុណហើយបាយបាយអ្នកទាំងអស់គ្នា